ប៉ុណ្ណឹងទេនេះគឺជាការសាងស្នាដៃនឹងជើងល្អរបស់កីឡាករវ៉ាវីវ៉ាបាទសូមអរគុណដល់សាបៀហ្គែនស្បឺកអរគុណដល់បាកាសអរគុណដល់អាឡិចសាំងវីស្គីនិងអរគុណដល់សេលកាតបានមកដល់ទីហើយថ្ងៃស្អែកនេះកំភ្លេចបញ្ចូលការទាំងអស់គ្នាបាទបញ្ចូលការគឺថែម 120% អញ្ចឹងលោកនាងដែលប្រើប្រាស់សេលកាតបាទគឺមានឱកាសដើម្បីបន្ថែមទាំងផ្ញើសារជាអសរូបភាពនិងអ៊ីនធឺណិតសម្រាប់សេលកាតតាទស្សនាការប្រកួតអន្តរជាតិដែលជាគូចុងក្រោយបង្គោលក្រហមវ៉នវីវ៉ាខ្ពស់ជាងកីឡាករអេឌីបាទអេឌីវ៉ែនដេតាកីឡាកររបស់កូឡុំប៊ីអំបីមិញកីឡាករមួយរូបបានដួលក្រោមផ្ទៃដៃរបស់កីឡាករផេឌីមឺនសភាគឺកីឡាករអ៊ីហ្គើកាប្រីតាគឺជាកីឡាកររបស់ប្រទេសប្រេស៊ីលទៅមួយហើយឥឡូវនេះនៅកូឡុំប៊ីស្ថិតនៅអាមេរិកឡាទីនដូចជាស្អំមួយដៃរបស់កីឡាករឡាទីនស្អំរបស់វ៉ាន់វីវ៉ាគាត់ឆ្វេងរបស់កីឡាករកូឡុំប៊ីអេឌីតែនៅខាងក្រោយនេះបាទសក់របស់កីឡាករវ៉ាន់វីវ៉ាគឺតំណាងឲ្យបាទអង្គរយើងតែម្ដងនៅសៃវៀតអង្គរតែប្រកួតជាបន្តលោកអញ្ញាកដាលគឺលោកឈិតសរឹមបច្ចុប្បន្នជាប្រតិការកដាលហើយវាយ3 4ដៃផ្ទួនក៏វ៉ាន់វីវ៉ានៅតែញញឹមដាក់ញញឹមធ្វើឲ្យទំនងតតឆ្វេងមួយជើងទៀតវ៉ាន់វីវ៉ាជាប់ចំណាត់ថ្នាក់ជាកីឡាករដែលវាយត្រូវហើយញញឹមស្រស់ជាងគេទៀតណាតតឆ្វេងបាទមួយជើងរបស់កីឡាករវ៉ាន់វីវ៉ានេះទីលោកស្ថានបានជម្រាបជូនចឹងនេះរត់ស្ទះជើងពុបអាយក៏ចេញមកលើហើយបាទតតស្ដាំមួយទៀតញញឹមតតឆ្វេងមួយទៀតតតឆ្វេងដូចជាគង់ស្អំតតឆ្វេងឆ្វេងមួយដៃរបស់កីឡាករអេឌីបាទមានគៀថាដែលសាក់ពីខាងក្រោយដោយលោកឋានបានជម្រាបជូនមិញមិញអញ្ចឹងគៀថានឹងគឺមកពីកូឡុំប៊ីឆ្វេងស្អំឆ្វេងស្អំរងបាទដាក់ចូលមួយមួយខ្ញុំស្រស់ទៀតត្រូវប្រពន្ធនឹងតែប្រយ័ត្នណាបើកបើកដៃភឹងលប់មិនទៀងទេណាឆ្វេងឆ្វេងឆ្វេងស្អំឆ្វេងស្អំឆ្វេងស្អំអាវ៉ាន់វីវ៉ាហាក់បីដូចជាដឹងថាដៃគូរបស់គាត់ផិតនៅក្នុងកម្រិតណាមួយគាត់ដឹងហើយចឹងគាត់ឲ្យវាយលេងអបសុកតែប្រយ័ត្នចំមែនតែនណាចំមែនតែនពីខ្លួនតិចល្អហើយគឺទៅឲ្យស្លាប់ហើយណាគាត់ឆ្វេងខាងក្រោមរបស់វ៉ាន់វីវ៉ាគាត់ឆ្វេងរបស់អេឌីឆ្វេងរបស់អេវីវ៉ាកាសលើសពីភេជ្ជៈទៅកម្លាំងទស្សនាការប្រកួតគូទី6គូអន្តរជាតិទឹកទី2បង្គោលក្រហមវ៉ាន់វីវ៉ាបង្គោលខៀវកីឡាករអេឌីឆ្វេងគីឡូវត្តពិភពលោក ISKA ហើយប្រសិទ្ធនាមរបស់លោកណឋានបានដាក់ជូនថាបាទជើងពបអាយអេយ៉ាតាំងកលេចមើលលោកណឋានទៅថតឬទៅពឹងពឹងនរណាគេរំខានការថតងាកមកបរោះដល់សង្គមមទុខនេះប្រវត្តិដែលលោកណឋានគេថាគាត់មិនដែលបានចូលឆាកប្រឡូកលើការប្រកួតអន្តរជាតិទេពីមុនគាត់ប្រកួត5 6ដងទេតើតើមើលទៅដូចចំណងដែរអ្នកណាប៉ះជាមួយវ៉ាន់វីវ៉ាក៏ទៅមិនរួចចុងក្រោយនៅស្រុកខ្មែរវាយផ្ដាច់អស់វាយតែមួយអន្តរជាតិទៅប្រកួតធំធំឆ្វេងឆ្វេងពីដៃទួលរបស់អេឌីអេហាក់កែងអត់ដល់ឆ្វេងរបស់វ៉ាន់វីវ៉ាស្ដាំហើយអេឌីថយតាមវាកោដឹងថាគេចូលក្បួនរបស់គេឥឡូវហើយបើរូបភាពខាងក្រោយមានជង្គង់ហើយស្រាច់នោះប្រយ័ត្នបាច់នឹងឆ្វេងឆ្វេងស្ដាំតាត់ឆ្វេងខាងក្រោមកងស្មងបរោះតែស្មងរឹងជាងគេដើរចូលទៅទៀតខាងឃុំប្រយ័ត្នណាកែងរបស់វ៉ាន់វីវ៉ាវ៉ាន់វីវ៉ាស្រីឲ្យស្រាច់នេះស្រីឲ្យអូខ្លាំងខ្លាំងមួយបងស្លុកខើវិញណាស្រីរកគ្រាប់ខ្មៅណាទៅហើយ
ដើរចូលទៅទៀតមួយមួយហើយក៏ទៅថយវិញតាមតាណាគឺយ៉ាងទីថយពេកស្ដាំឆ្វេងពីដៃផ្ទួនដើម្បីឌីទៅលើកីឡាករវ៉ាន់វីវ៉ាគាត់ឆ្វេងមួយទៀតពីទឹកចិត្តកន្លងផុតទៅហើយនៅសល់50វិនាទីចុងក្រោយចលោស្ដាំទេមិនទាន់បញ្ចេញទេគាត់ជើងខាងក្រោមស្ដាំគាត់ឆ្វេងប៉ះខុំរងតន់មកបើនិយាយពីកីឡាករកូឡុំប៊ីរូបនេះបើនិយាយអំពីគេហៅថាសិល្បៈនៃការតុបតែងខ្លួនរបស់គាត់មើលទៅគួរឲ្យគ្រឹតម្យ៉ាងដែរបើឌឺដាក់វ៉ាន់វីវ៉ាន់ដល់វ៉ាន់វីវ៉ាន់ខឹងមិនឯណាមុខទៅតែមុខស្អាតទេមុខបើនិយាយពីទម្រង់មុខគេថាការតុបតែងនិងសិល្បៈនៃការតែងខ្លួនគង់ឆ្វេងហើយស្ដាំកែងរបស់វីវ៉ាន់ចូលមួយហើយចូលមួយហើយរៀងថយបន្តិចតែតត់ឆ្វេងឆ្វេងមួយទៀតមិញមិញលឺគេអទេសនាមថាជើងឯកពិភពលោក ITKA ឬឲ្យបង្គោល QAD យើងទម្លាក់ទឹកមុខឡើងឈប់តែម្ដងក៏គួរតែប្រយុទ្ធប្រុងប្រយ័ត្ននេះ AD មិញមិញក៏វាយទឹកទីមួយព្រោះតែគាត់សាកកម្លាំងដូចគ្នាទេបើនិយាយពីយុទ្ធសាស្ត្រហ្នឹងគឺខ្ញុំគិតថា AD ក៏មានយុទ្ធសាស្ត្រដូចគ្នាគាត់វាយពីដៃគាត់ទៅលើហើយបន្តក៏គាត់ទុកកម្លាំងដូចគ្នាចង់បដាច់គាត់នៅទឹកទី3ក៏គាត់បានត្រៀមលក្ខណៈដូចរាល់ហើយគាត់ឆ្វេងរបស់វ៉ាន់វីវ៉ាអញ្ចឹងចេះឯងឲ្យក្រែងចេះគេអានេះគឺយើងការពារខ្លួនទាំងអស់គ្នាឆ្វេងរបស់វ៉ាន់វីវ៉ាឆ្វេងគាត់ឆ្វេងវីវ៉ាតាមឲ្យស្ដាំមួយទៀតចូលគុំតិចពេលស្ដាំពីដៃតួរបស់វ៉ាន់វីវ៉ាវ៉ាន់វីវ៉ាបើខ្ពស់ជាងអញ្ចឹងមានព្រៀបច្រើនមែនតើកែងទៅខ្ពស់ជាងអេឌីស្ដាំមួយទៀតមួយដៃទៅលើអេឌីជង្គង់ស្ដាំជង្គង់ឆ្វេងរបស់វ៉ាន់វីវ៉ាកែងទៅខាងក្រោយឥឡូវហើយលោកចិត្តសរឹមបំបែកព្រឹទ្ធចារ្យអាញាកដាលោកចិត្តសរឹមចាក់ឆ្វេងរបស់បងគូលឃ្យូកីឡាករអេឌីតបស្ដាំរបស់អេឌីមួយជើងទៀតទៅលើកីឡាករវ៉ាន់វីវ៉ាឆ្វេងរបស់វីវ៉ាមួយដៃស្ដាំគាត់ឆ្វេងថែមមួយជើងទៀតដើរចូលទៅទៀតស្ដាំគាត់ឆ្វេងមួយទៀតចូលពេញពេញតែម្ដងអត់ពេញក្រោមរបស់អេឌីអេឌីបញ្ញាក់ក្រោមហើយតែបញ្ញាក់លើជឿចិត្តបញ្ញាក់ក្រោមបែរលើជឿចិត្តបញ្ញាក់លើបែរក្រោមបាទវ៉ាន់វីវ៉ាដោយសារតែកម្ពស់របស់គេខ្ពស់អញ្ចឹងគូប្រកួតអន្តរជាតិនេះគឺស្រៀងចាំបានជាមួយអាមេតអាមេឌីបាទកាលពី4-5 ឆ្នាំមុនគឺស្រៀងមាននឹងឯងដោយសារតែវ៉ាន់វីវ៉ាកម្ពស់ខ្ពស់ជាងបន្តិចអញ្ចឹងធ្វើឲ្យគេគ្រប់ទៅកត់ការប្រកួតបានច្រើនបបាអត់ដូចស្វ័យជាមួយឆាលីយ៉ាល់ហ្គាលេសពីបាទកីឡាករអង់គ្លេសបានខ្ពស់ជាងវីវ៉ាបបាប្រកួតមែនតើបាទអញ្ចឹងមិញមិញគាត់ក៏រៀងបន្តិចជាងណាឲ្យតែទៀតនឹងគាត់ដឹងពីគាត់ស៊ីតែបើខ្ពស់ជាងបាក់លូកកាយវាមកដល់ពេញវែងមួយដៃពេញស្ដាំស្ដាំឆ្វេងស្ដាំពីដៃទួនស្អាមមួយទៀតអូហេបើហើយឆ្វេងមួយទៀតកាយបកណែឃើញទេស្ដាំអូខ្លះខ្លះមើលមើលត្រៀមលក្ខណៈដូចគ្នាទៅទឹកទី3ហើយវ៉ាន់វីវ៉ាកាយឆ្វេងតបស្ដាំខាងក្រោមបាទវ៉ាន់វីវ៉ាចាប់ផ្ដើមបញ្ចេញស្រីរបស់ខ្លួនម្ដងមួយម្ដងមួយនេះមិនទាន់អស់ទេនៅសន្ធប់មកប្រៅទៀតសូមប្រៅទៀតនេះចង់ហើយបាត់ហើយសូមប្រៅទៀតឆ្វេងរបស់អេឌីកែងរបស់វីវ៉ាតបស្ដាំរបស់វីវ៉ាវីវ៉ាដើរចូលទៅទៀតស្ដាំវីវ៉ាតបឆ្វេងវីវ៉ាស្ដាំវីវ៉ាមួយដៃទៀតញញឹមសើចដាក់អេឌីអេឌីហាក់បីដូចជាលះហ៊ានចូលទៅមុខទៀតហើយឆ្វេងមួយដៃរបស់វីវ៉ាឆ្វេងមួយដៃទៀតរបស់វីវ៉ាចូលពេញពេញតែម្ដងចប់ទឹកទី3អូទៀតណាដាច់មួយវីវ៉ាវីវ៉ាមិនលឿនឋានវីវ៉ាបាចាអូលឿនជាងវីវ៉ាធម្មតា110ទៀតយ៉ានេះគឺរឿងពិតរបស់គាត់ណាបាទវិញស្ដាំបើនិយាយថាគាត់ចង់ឲ្យមានអ្នកស្នងពីគាត់គាត់ស្ដាំមួយទៀតរបស់វីវ៉ាឆ្វេងមកជើងឆ្វេងទៀតតែលឿនឋានយើងមើលទៅទឹកចិត្តតលតែម្ដងតាមរយៈកៅភ្នែកបាទមើល AD មើលយូរទៅអត់ចង់អាណិត AD បាទគាត់ AD ឥឡូវនេះគាត់ចូលដល់វគ្គមួយគេថាគ្រូញ៉ៃទៀងខែបាត់ចំណុបបាទបាទគឺ
នុកគឺជាវណ្ណវិបាលនៃជាបាក់ទំនុកទៅខ្ញុំតែឌីស្ទើតែមានឱកាសវាយចេញឌីស្ទើគឺតិចជួចគឺតិចជួចមែនតើបាទលើទស្សនៈជំនកាល AD ធ្វើអញ្ចឹងតែគាត់មានល្បិចគាត់មិញមិញដូចកាយបោអីចឹងមែនអន់ណាបាទគឺជាជើងខ្លាំងមួយរូបកីឡាករកូឡុំប៊ីដើមមកជានីប្រទេសថៃស៊ីអស់ហើយតាំងពីធនបុរីអីហ្នឹងមកអស់ហើយមកដល់ធ្លាក់មកដល់សៀមរាបផងត្រឹមហ្នឹងបាច់ជនម្ចាស់ដើមគឺនៅខេត្តសៀមរាបវិញគាត់ឆ្វេងមួយទៀតគាត់ឆ្វេងសងរបស់ AD វ៉ាន់វីវ៉ានេះសគ្រប់យកទាត់ឆ្វេងមួយទៀតដើរចូលទៅឲ្យឆ្វេងស្ងាំឆ្វេងទៀតថយតាមតាឲ្យ AD ចូលផងឆ្វេងមួយទៀតចូលមុខនេះចូលពេញពេញហ៎ទៅមិនទុកទៅលោកនាថានបានជម្រាបជូននឹងកំអោយបាក់ទនុកវែងទៀតឆ្វេងទៀតម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក ISKA ផងហ៎ថយទៅទៀតបនវាក៏ដកថយមកចូលទៀតមើលទៅ AD ដូចជាមានទម្ងន់ផ្លូវចិត្តមួយគឺថាវាយបបាក់វាយវិវាពេកអញ្ចឹងវាសម្ពាធបានធ្លាក់លើខ្លួនឯងខ្លាំងដែរបាទបាទដល់ស្ដាមខាងក្រោយរបស់ AD ដល់ចូលទៀតវេរបស់វ៉នវិវ៉ាតែស្ដាំត្រៀមឲ្យត្រៀមឲ្យស្រេចបាទស្ដាំមួយកែងសងវិញតែមិនដល់របស់ AD ខោឆ្វេងស្ដាំមួយដៃថែមចុងក្រោយនេះបាយទឹកបដាបដាមកទៀតហើយវេរបស់វិវ៉ាឆ្វេងវិវ៉ាធាក់ឆ្វេងរបស់ AD ទាត់ឆ្វេងរបស់ AD វិវ៉ាដើរចូលវិវ៉ាដើរចូលហើយស្ដាំមួយទៀតចូលពេញផ្ទៃមុខកែងបកនេះចូលបានមួយវិញហើយវិវ៉ាថាវាយមកពិតជាចូលកែងបោនឹងអាចចូលទៀតបាទសុំតសើសុំសើដល់វិវ៉ាពិតជាចង់ឲ្យគេវាយមែនក៏តាមវាយគេវិញដែរអោះកែងបោមួយទៀតមកមួយទៀតទៅព្រលឹងឯងចប់ទឹកវិញទៀតទេចប់ប៉ុណ្ណឹងឯងសយគូអន្តរជាតិទី3ដែលជួបចុងក្រោយទឹកទី5ជិតដាច់ប្រឡប់ពុំនេះបាទទស្សនៈរូបភាពនៃការប្រកួតនៅក្នុងទឹកទី5ដែលជាទឹកដាច់គាត់សម្រាប់គូទី6គូអន្តរជាតិបង្គោលក្រហមបនវិវាបង្គោលគៀវក្លាកក AD ទីលើកជើងគីឡូឆ្វេងមួយដៃទៅមួយជើងក៏មកវិញបនវិវាដើរចូលទុកស្ដាំខាងក្រោមនេះទឹកចុងក្រោយដែលបនវិវាត្រូវបញ្ចេញអត់ទស្សនិកជនយើងអបអសាទរហើយគីឡូស្ដាំចាប់ដើមរួមសបាយសបាយជាមួយក្លាកកូឡុំប៊ីឆ្វេងបញ្ជាក់ទៅលោកនាថានកីឡាករវ៉ាន់វីវ៉ាគឺធ្លាប់ប៉ះកីឡាករពិភពលោកច្រើនដូចជាកីឡាករដូចជាស្គីហ្នឹងកីឡាករអង់គ្លេសមានកូឡុំប៊ីមានអាឡម៉ង់អាឡម៉ង់មានថៃមានបារាំងគឺច្រើនណាស់ច្រើនមែនទែនវ៉ាន់វីវ៉ាទីសង្កាត់ចង់គ្រប់ជាតិសាសន៍មួយជំនាញយើងអស់ហើយបាទជំនាញយើងឡាទីននោះឆ្ងាយទាំងអីអតិសនាការប្រកួតជាបន្តទៀតតបឆ្វេងរបស់វិវ៉ាធាក់ឆ្វេងមកជើងនេះធ្វើឲ្យ AD ប៉ើងអេឌីជីយើងថយហើយគេថាចាប់ដើមទុបមែនទេណាស្អំឆ្វេងស្អំណាបីដៃផ្ទួនឆ្វេងម្ដាយទៀតឆ្វេងស្អំមើលទៅហាក់បីដូចជាចាញ់ត្រាប៉ុនវិវ៉ាមកប៉ុនវិវ៉ាមកចូលតិចមកជិលទៅតាមហត់អើបានតិចដែរយ៉ាងណាក៏ឆ្វេងស្អំអេឌីចាប់ដើមកាំងគុំបាត់ហើយណែបោកបញ្ជាក់ខាងលើទៀតអោះបញ្ជាក់ស្កៃទៀតឆ្វេងប្រងតកែងបោកទេអេឌីក្លាប់សក់ក្លាប់សក់មកបាទនេះសក់បញ្ឆិតឡើងលើទេលោកខាងបញ្ឆិតឡើងលើបាទយេមុនវាយឆ្លៀតចាប់រួយបានមួយទៀតវាយវាយតែចាប់រួយបានមួយសុំតសើហ្មងបាទតាមមួយទៀតអត់ទេហ្មងឯងពុតគីឡូវាមែនបាទវាយជាមួយកូឡុំប៊ីឲ្យចាប់សត្វល្អិតណែចាប់បានមួយទៀតហ៎លឿនហើយចាប់ឆ្វេងទៀតណាបាទវិញឆ្វេងទេបើថាស្អាំលឿនយ៉ាងទៀតលឹបលឹបបាទទស្សនាការប្រកួតជាបន្តលើសល់45វិនាទីធាក់ឆ្វេងមិនឃើញខ្ញុំចាប់ប៉ុណ្ណឹងខ្លាចអីបាទដោយសារតែលវាអ្វីដែលកាត់មុខគឺថាត្រូវតែកំចាត់ចេញបាទដល់អញ្ចឹងទៅខត់ដល់មានអ្វីកាត់មុខគឺរវាមកខ្លួនបាទបជាឲ្យផុតពីមុខរបស់ខ្លួនយ៉ាងណាក៏
សំរសើរនៅទឹកចិត្តជាកលាករបស់វ៉នវិវ៉ាបាទដឹងណាដឹងតែឈ្នះគេដាច់ដឹងបើដាច់ទៅហាក់បីដូចអាក់មនុស្សចេតនាពេកបាទតែបើគេមិនថយក៏ផ្ដាច់ដែរតែនេះគេថយថយគេថយយ៉ាងទៅជាតិជាកលាករបើតាមវាយហើយតាមដឹងតែឈ្នះហើយក៏មិនផ្ដាច់ទុកដៃគូនឹងឲ្យវាយមួយជីវិតអស់គ្នានេះក៏ដោយសារតែវ៉នវិវ៉ាគាត់មានយុទ្ធសាស្ត្រមួយយុទ្ធសាស្ត្រហ្នឹងគឺល្អអំពីក្បាច់គុណរបស់យើងហើយរងចាំការប្រកាសពីគណៈចៅក្រមកីឡាករបង្គោលក្រហមវ៉នវិវ៉ាឈ្នះបង្គោលខៀវដោយពិន្ទុបង្គោលក្រហមវ៉នវិវ៉ាបានឈ្នះបង្គោលខៀវដោយពិន្ទុថ្ងៃនេះក្រហមឈ្នះទាំងអស់ជាទីក្រុមនឹងជាទីមេត្រីបាទក្រហមឈ្នះទាំងអស់គឺប្រកួតកីឡាវ៉នវិវ៉ាឥឡូវនេះប្រកួត34ដងជើងឯកប្រដាល់សាមៀន CGN Angkor